ស្នេហាតែមិនសើខ្វល់ពីអូនឆ្លូប្រកែកនេះទៀមទាចង់ខ្លាំងរៀងខ្លួនចង់ក្រោយបងនឹងអូនមិនអាចដើរផ្លូវរួមគ្នាធ្វើឲ្យអូនយំធ្វើឲ្យអូនតឹងទ្រូងក្រពេមនុស្សអាក្រក់អាត្មានិយមធ្វើបាបមុំពេលនេះចង់ត្រឡប់វិញតើអាចទេមីមេអត់ទូអត់ទូឲ្យបងបានទេមុំអាក្រក់អាត្មានិយមអ្នកនេះពិតជាចង់សុំទោសនៅរាល់កំហុសដែលបងបានធ្វើខុសលើរូបជីវ៉ាសូមមេត្តាលើកលែងទោសបងផងសុំទោសសុំទោសសុំទោសដែលបងធ្វើឲ្យអូនយំសុំទោសសុំទោសដែលបងធ្វើឲ្យអូនមានជីវសារព្រោះតែស្នេហាមួយនេះមនុស្សអាក្រក់អាត្មានិយមធ្វើបាបមុនពេលនេះចង់ត្រឡប់វិញតើអាចទេមីមេអត់ទូអត់ទូឲ្យបងបានទេមិនអាក្រក់អាត្មានិយមធ្វើបាបមុំពេលនេះចង់ត្រឡប់វិញតើអាចទេមីមេអត់ទូឲ្យបងបានទេអត់ទូអត់ទូឲ្យបងបានទេអត់ទូអត់ទូឲ្យបងបានទេ